ចាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel Smile Share ចាវិលមកជួបគ្នាក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើញាំស្វាយខ្ចីចានេះគ្រឿងផ្សំមានដូចជាសាច់ជ្រូកបងប្អូន1ខាំនិងកាពឹស1ខាំដែលខ្ញុំស្រុះហើយបងប្អូនហើយនឹងសណ្តែកដីជីពងទាចាហើយការ៉ុតកន្លះមើមហើយនឹងត្រសក់2ផ្លែហើយនឹងស្វាយ1ផ្លែផងដែរចាហើយនេះមានម្ទេសហើយនឹងខ្ទឹមចាតោះឥឡូវយើងទៅធ្វើញាំស្វាយខ្ចីទាំងអស់គ្នាបងប្អូនចានេះយើងដាក់នេះទៅមកខាងសិនគ្រឿងយើងបងប្អូនហើយខ្ញុំនឹងយកធុងមួយចាឈូសស្វាយបងប្អូនជាដំបូងគឺយើងឈូសស្វាយនេះបងប្អូនខ្ញុំមានប្រដាប់ឈូសចាចាំបងប្អូនមើលស្វាយយើងមានបានឈូសហើយនៅតែសក់របស់យើងហើយនឹងការ៉ុតចាសក់ហើយនឹងការ៉ុតគឺយើងអត់ឈូសទេបងប្អូនគឺយើងតែសក់យើងនឹងហាន់ឈូសទៅខ្លាចវាទន់ពេកចឹងយើងហាន់ជាបន្ទះយើងហាន់ជាសរសៃមកបងប្អូនហាន់ជាសរសៃចឹងមកហើយយើងដាក់ចូលទាំងដងផ្នែកការ៉ុតយើងហាន់ចឹងដែរបងប្អូនយើងអាចប្រើបាត់មុខពីរបងប្អូនហើយយើងហាន់ជាសរសៃមកចូលបងប្អូនមកឃើញថាបានហើយឥឡូវជុំហើយឥឡូវយើងមកធ្វើផ្នែកទឹកត្រីយើងវិញបងប្អូនទឹកត្រីខ្ញុំនឹងដាក់ទឹកត្រីចំនួន5ស្លាបព្រាចាត្រី5ស្លាបព្រាស្ករ3ស្លាបព្រាធំតែម្ដងបងប្អូនគឺយើងធ្វើញាំស្វាយហ្នឹងគឺយើងដាក់ឲ្យផ្អែមមែនតើបងប្អូនចាហើយនឹងវាចេញមួយចុងស្លាបព្រាបងប្អូនហើយយើងទុកនៅឲ្យលាយស្ករសិនបងប្អូនយើងនឹងហាន់បន្តម្ទេសរបស់យើងចេះយើងហាន់វែងៗមកបងប្អូនហាន់ជាខ្ទឹមយើងក៏ហាន់ដែរបងប្អូន
ចាយើងដាក់ចូលតែម្ដងបងប្អូនឥឡូវយើងហើយឥឡូវយើងញោមតែម្ដងបងចាឥឡូវខ្ញុំនឹងចាក់វាចូលតែម្ដងហើយមិនមែនបកាទេគឺកពឹសបងប្អូនមិនសាច់3ជាន់ចាហើយយើងទុកបន្តិចនេះយើងដាក់ឡើងលើញ៉ាំយើងឲ្យមើលឃើញស្អាតយើងកបោវិញណាហើយយើងនឹងចាក់ទឹកត្រីបន្តិចម្ដងបងប្អូនយើងអត់មានច្បាច់អំបិលច្បាច់អីទេបងប្អូនហើយក៏យើងអត់ដាក់គ្រឿងឆ្មាដែរព្រោះថាស្វាយយើងហ្នឹងមានជាតិជូរហើយអញ្ចឹងយើងគ្រាន់តែដាក់ទឹកត្រីហ្នឹងឲ្យផ្អែមប្រៃទៅបានហើយបងប្អូននេះសណ្តែកដីមិញខ្ញុំបានបុកហើយបងប្អូនយើងដាក់ទុកកណ្ដាលយើងដាក់ពីលើនេះបងប្អូនយើងដាក់ជីឡើងតែម្ដងហើយយើងធ្វើការភ្លក់វាឃើញថាឆ្ងាញ់ណាស់បងប្អូនមុំតែម្ដងគឺអត់សូវជូរទេបងប្អូនព្រោះអីមានការ៉ុតមានតែសក់ចឹងគឺធ្វើឲ្យស្វាយយើងហ្នឹងឡើងសូវជូរហើយទឹកត្រីយើងឆ្ងាញ់ទៀតចង់ឃើញថាឆ្ងាញ់តែម្ដងចាឥឡូវខ្ញុំនឹងដួសដាក់ចានបងប្អូនដួសដាក់ចានមកឆ្ងាញ់តែម្ដងចាហើយគ្រឿងយើងក៏ងាយស្រួលរកទេបងប្អូនចាបងប្អូនមើលនេះជាសាច់ដែលនៅសល់មិញឥឡូវយើងដាក់វាពីលើចឹងឲ្យឃើញស្អាតតិចសណ្តែកដីចាបងប្អូនមើលរួចរាល់ហើយបងប្អូនអាចដាក់ទឹកត្រីឡើងពីលើថែមតិចទៀតមកចាញ៉ាំស្វាយរបស់យើងបានរួចរាល់ហើយបងប្អូនមើលនេះគឺថាឆ្ងាញ់មែនតែម្ដងចាអរគុណអ្នកទាំងអស់គ្នាចាញ៉ាំស្វាយមានតែប៉ុណ្្នឹងទេគុណអ្នកនរគ្នាចាបាយបាយ